កូរ៉េខាងត្បូងបាញ់បង្ហោះយានអវកាសដំបូងទៅកាន់កន្លងព្រះច័ន្ទនៅថ្ងៃសុក្រសប្តាហ៍នេះយានអវកាសដំបូងរបស់កូរ៉េខាងត្បូងត្រូវបានបាញ់បង្ហោះឡើងដោយជោគជ័យក្នុងបេសកកម្មរយៈពេល1ឆ្នាំដើម្បីហោះជុំវិញនិងសង្កេតមើលព្រះច័ន្ទយានអវកាសនេះបានបាញ់ចេញដោយក្រុមហ៊ុនអវកាស SpaceX ហើយក៏មានផ្ទុកជាមួយនឹងប្រព័ន្ធព័ត៌មានថ្មីដំបូងគេក្នុងពិភពលោកសម្រាប់ការបញ្ជូនទិន្នន័យពីលំហអវកាសយានអវកាសនេះមានឈ្មោះថា Danuri ក្នុងភាសាកូរ៉េមានន័យថាព្រះច័ន្ទនិងភាពរីករាយវាត្រូវបានគេភ្ជាប់ទៅលើរ៉ុកេត Falcon 9របស់ក្រុមហ៊ុនអវកាស SpaceX របស់លោក Elon Musk ហើយនឹងអាចទៅដល់កន្លងព្រះច័ន្ទនៅពាក់កណ្ដាលខែធ្នូឆ្នាំនេះក្នុងពេលបេសកកម្មនេះដែរ Danuri នឹងប្រើប្រាស់ឧបករណ៍ទំនើបទំនើបចំនួន6ផ្សេងគ្នារួមមានកាមេរ៉ាកម្រិតខ្ពស់ពីអង្គការ NASA ដើម្បីធ្វើការស្រាវជ្រាវនិងធ្វើការពិនិត្យសង្កេតមើលលើផ្ទៃរបស់ព្រះច័ន្ទហើយយានអវកាស Danuri នេះក៏នឹងព្យាយាមបង្កើតបណ្ដាញអ៊ីនធឺណិតឥតខ្សែមួយដើម្បីភ្ជាប់កាយរណបឬយានអវកាសរករកផ្សេងទៀតជាពិសេសអ្នកវិទ្យាសាស្ត្រក៏សង្ឃឹមថាយានអវកាស Danuri នឹងអាចរកឃើញប្រភពទឹកនឹងតកដែលលាក់កំបាំងនៅក្នុងតំបន់ខ្លះនៃព្រះច័ន្ទរួមទាំងផ្នែកងងឹតនិងត្រជាក់ជាអចិន្ត្រៃយ៍នៅជិតតំបន់ប៉ូលផងដែរយានអវកាសដានូរីនេះត្រូវបានសាងសង់ចំណាយពេលអស់ជាង7ឆ្នាំហើយវានឹងជាឧបករណ៍ដ៏សំខាន់មួយដើម្បីសម្រេចគោលដៅដ៏មហិមារបស់ប្រទេសកូរ៉េខាងត្បូងក្នុងការចុះចតនៅលើឋានព្រះច័ន្ទនៅឆ្នាំ2030ក្នុងហេតុការណ៍នេះកូរ៉េខាងត្បូងបានក្លាយជាប្រទេសទី7ក្នុងពិភពលោកដែលបានបង្ហោះយានអវកាសដោយជោគជ័យទៅកាន់កន្លងព្រះច័ន្ទទោះបីជាការបាញ់បង្ហោះយានអវកាសនេះត្រូវបានធ្វើឡើងដោយក្រុមហ៊ុន American SpaceX ក៏ដោយការពិតទៅនៅក្នុងខែមិថុនាកន្លងទៅនេះប្រទេសកូរ៉េខាងត្បូងបានបាញ់បង្ហោះរ៉ុកកែតរបស់ខ្លួនដោយជោគជ័យរួចទៅហើយរ៉ុកកែតដែលមានឈ្មោះថា Nuri ដែលត្រូវបានសាងសង់អស់រយៈពេលជាង10ឆ្នាំជាមួយការចំណាយរហូតដល់ 1.5 លានដុល្លារគួរបញ្ជាក់ផងដែរថានៅតំបន់អាស៊ីមានប្រទេសចិនជប៉ុននិងឥណ្ឌាដែលមានកម្មវិធីអវកាសទំនើបស្រដៀងនេះដែរហើយប្រទេសកូរ៉េខាងជើងក៏បានបាញ់បង្ហោះកាយរណបរបស់ខ្លួនរួចហើយកាលពីឆ្នាំ2012